បាទខ្ញុំបាទថាលសុវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈបាទថ្ងៃនេះខ្ញុំសូមធ្វើការផ្សាយផ្ទាល់តាមរយៈទូរស័ព្ទដៃម្ដងបាទព្រោះកុំព្យូទ័រមានបញ្ហាព្រិចព្រិចអត់សូវល្អហើយការផ្សាយផ្ទាល់គឺអាចមានទស្សនៈវែងបន្តិចបាទខ្ញុំនិយាយតាម Cyber Clip បានតែ15នាទីបាទថ្មីថ្មីនេះបុកដោយបងប្អូនឃើញស្រាប់ហើយលោកហ៊ុនសែនកាន់តែឈួតវង្វេងបាទរហូតដល់ប្រកាសមិនឲ្យបងប្អូនខ្មែរទៅផ្សងព្រេងទៅសហរដ្ឋអាមេរិកដែលជាកន្លែងគ្រោះថ្នាក់បាទនេះជាការផ្សាយជាសាធារណៈសាធារណៈមួយរបស់អ្នកដឹកនាំខ្មែរដែលខ្ញុំយល់ឃើញថាពិតជាឆោតមែនទែនបាទអ្នកដឹកនាំប្រទេសទាំងអស់នៅតំបន់អាស៊ានគេមិនដែលធ្វើអញ្ចឹងទេសូម្បីតែកុម្មុយនីសចិនយួនក៏ដោយគេមិនដែលយកគំនុំផ្ទាល់ខ្លួនរបស់ខ្លួនយកទៅទប់ទល់ជាមួយនឹងមហាអំណាចអាមេរិកកាំងដែលជាការមួយមិនត្រឹមតែខូចប្រយោជន៍ដល់ខ្លួននិងគ្រួសារទេបាទដល់ជាតិទាំងមូលនិងបងប្អូនខ្មែរខ្លះដោយបងប្អូនឃើញស្រាប់ហើយសភាពការជាច្រើនដែលកំពុងតែចោតហើយមានចំណុចខ្លះក្រោយពេលដែលហ៊ុនសែននិយាយភ្លាមអ្វីៗនឹងគេនឹងធ្វើតាមផ្លេតបាទដោយថ្មីថ្មីនេះហ៊ុនសែនហាក់ដូចជាបញ្ជាឲ្យអគ្គបញ្ជាការកងទ័ពបាទដើម្បីធ្វើការប្តឹងចំពោះលោកសំរងស៊ីក្នុងករណីថ្មីមួយទៀតតាក់ទងនឹងកងទ័ពដែលភ្លាមនេះលោកប៉ុលសឿនបាទបានបញ្ជាឲ្យមេធាវីរបស់ខ្លួនដើម្បីប្តឹងលោកសំរងស៊ីបាទដែលជាវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីដែលមិនចំណេញទេបាទដែលមិនចំណេញអ្វីទាល់តែសោះហើយខ្ញុំមិនដឹងថាតើមេធាវីនៅក្នុងរបបហ៊ុនសែនដែលបម្រើហ៊ុនសែនទាំងគីតិចទាំងមេធាវីកងទ័ពរៀនពីមហាវិទ្យាល័យច្បាប់ណាទេបាទគេមិនទុកឱកាសគេមិនទុកមុខងាររបស់គេដើម្បីប្តឹងទៅជនជាតិដតីជនជាតិបរទេសជាពិសេសយួនដែលកំពុងតែមានផែនការលេបទឹកដីខ្មែរនិងក្រោមផែនការបង្កាត់ពូជសាសន៍ដែលថ្មីថ្មីនេះសូម្បីតែអដាមសណីសុកផលដែលជាអគ្គបញ្ជាការរងនៃកអនៃស្នងការនគរបាលជាតិជាអគ្គនាយកផ្នែកអន្តរប្រវេសក៏បានប្រកាសថាជនជាតិដែលធ្វើអន្តរប្រវេសខុសច្បាប់ក្តីស្របច្បាប់ក្តីមកក្នុងប្រទេសកម្ពុជាយើងគឺជនជាតិវៀតណាមគឺយួនបាទតើហេតុអ្វីណាតើប្រព័ន្ធច្បាប់របស់រដ្ឋាភិបាលហ៊ុនសែនដែលពូកែប្តឹងដែលប៉ូលីសពូកែចាប់ពូកែបំភ័យពូកែរករឿងអ្នកជាតិនិយមនោះតើអស់លោកទាំងនោះគេធ្វើការដើម្បីបំរើអ្នកណាបាទណាដោយបងប្អូនឃើញស្រាប់ហើយសូម្បីតែអដាមសណីសុកផលក៏បានប្រកាសណាដែលជាអគ្គនាយកនៃប៉ូលីសផ្នែកអន្តរប្រវេសបាទក៏បានប្រកាសហើយថាជនជាតិដែលមករស់នៅប្រទេសកម្ពុជាច្រើនជាងគេខុសច្បាប់និងមិនខុសច្បាប់គឺយួនបាទដូច្នេះយើងឃើញមេធាវីដូចជាគីតិចជាដើមដែលខ្ញុំជឿជាក់ថាទៅអនាគតណាយើងនឹងធ្វើការប្តឹងចំពោះមេធាវីគីតិចមេធាវីទាំងឡាយណាចៅក្រមទាំងឡាយណាដែលបានធ្វើឲ្យមានការឈឺចាប់
កាត់ក្តីដោយអយុត្តិធម៌កាន់ក្តីដោយអយុត្តិធម៌ពេលនោះយើងនឹងមានច្បាប់មួយប្តឹងមេធាវីទាំងនោះបាទចៅក្រមទាំងនោះនាយប៉ូលីសនាយទាហានទាំងនោះតាមច្បាប់បាទដើម្បីទារជំងឺចិត្តហើយនឹងដាក់ទោសនេះមិនមែនជាការសងសឹកទេគឺជាសង្គ្រាមច្បាប់មួយដោយបងប្អូនឃើញស្រាប់ហើយថ្មីថ្មីនេះក្រសួងការបរទេសអាមេរិកបានប្រកាសណាអំពីទឹកតកាបាទទឹកតកាចំពោះមន្ត្រីក្នុងប្រទេសកម្ពុជាទាំងឡាយណាដែលធ្វើឲ្យដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាថយឬក៏ធ្វើឲ្យលទ្ធិប្រជាធិបតេយ្យត្រូវបាត់បង់បាទហើយមានគេសួរខ្ញុំថាចុះតំណាងរាស្ត្ររបស់ហ្វាន់ណំពេចនៃក្រមព្រះសំទោសនៃសម្ដេចសម្បកណែមរណរិទ្ធដែលថ្មីថ្មីនេះ40ប្រមាណរូបនោះតើអាចជាប់តាក់ទងនឹងការដាក់ទណ្ឌកម្មផ្នែកទឹកដីការរបស់អាមេរិកដែរឬទេបាទសូមបងប្អូនសម្លឹងមើលពួកទាំងនោះសិតតែជាពួកដែលហ៊ុនសែនប្រើប្រាស់បាទជាសម្បកណែមសម្បកជែកឬស្លឹកជែកណាដែលលួចដែលតំណាងឲ្យចៅបាទលួចរបស់ចៅដូច្នេះពួកនោះក៏មិនអាចរួចខ្លួនអំពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដែរបាទធ្វើឲ្យខូចដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទពាក្យនេះជ្រៅជ្រះណាស់សូមបងប្អូនពិចារណាតំណាងរាស្ត្រទាំង44រូបរបស់គណៈបកហ្វិនអំពេចមានតំណាងរាស្ត្រខ្លះក្មេងចំនួនក្រោយបាទដែលសូម្បីតារណរិទ្ធមិនស្គាល់ផងបាទខ្ញុំជឿជាក់ថាតំណាងរាស្ត្រណាមួយរូបដែលខ្ញុំឧទាហរណ៍គឺឈ្មោះអង្គសម្បូរបាទអង្គសម្បូរនេះខ្ញុំជឿជាក់ថាប្រកបជាមនុស្សដែលខ្ញុំស្គាល់ច្បាស់ណាស់ណាហើយកាលពី 3-4 ឆ្នាំមុនមានជាប់ឈ្មោះនៅក្នុងអង្គភាពពុករលួយបាទគឺនៅពេលដែលម្នាក់នេះធ្វើការនៅក្រសួងសុខាភិបាលផ្នែកជំងឺអេដមាន2នាក់បាទខ្ញុំឃើញឈ្មោះអង្គសម្បូរមួយតែឥឡូវនេះអង្គសម្បូរបែជាមកខ្លាយជាតំណាងរាសសបកតំណាងរាសស្លឹកជែករបស់រណរិទ្ធដែលម្នាក់នេះណាដែលមិនមែនជាអ្នកនយោបាយទេបាទមិនមែនជាអ្នកនយោបាយទេមិនដឹងជាចូលគណៈបកហ្វិនអំពេចពីអង្កាលទេបាទបើសិនជាអង្គសម្បូរដែលខ្ញុំស្គាល់កាលពីឆ្នាំ1981ដែលធ្លាប់ធ្វើការនៅពាណិជ្ជកម្មក្រុងកំពង់សោមឆ្នាំ81ហើយដែលជាណាកីឡាករវ័យសៃមួយរូបណាអតីតកីឡាករវ័យសៃនឹងជាអតីតមន្ត្រីនៅក្រសួងសុខាភិបាលផ្នែកជំងឺអេដបាទដែលប្រមាណឆ្នាំមុននោះមានរឿងរ៉ាវអំពីអំពើពុករលួយឥឡូវស្រាប់តែឈ្មោះនេះមកคล้ายជាតំណាងរាសនៅក្នុងគណៈបកហ្វិនសំពេចដែលជាស្លឹកជែកបាទតំណាងរាសស្លឹកជែកដូច្នេះមានបងប្អូនខ្លះគេសួរខ្ញុំថាចុះតំណាងរាសរបស់ហ្វិនសំពេចរបស់រណរិទ្ធដែលទើបបង្កើតថ្មីអាចនឹងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មផ្នែកទឹកដីការដែរឬទេគឺពិតជាមានបាទឥឡូវនេះស្រុកយើងសន្តិភាពឥឡូវនេះអំណាចក្រោមអំណាចរបស់ហ៊ុនសែនបន្តិចទៀតបើសភាពការនយោបាយនៅប្រទេសកម្ពុជាមានភាពមួយនៅក្នុងករណីអសន្តិសុខដូចឆ្នាំ97 98អ្នកទាំងអស់នោះមានតែទៅស្រុកយួនបាទហើយឈ្មោះខាន់សវណ្ណដែលជាមនុស្សចេញមុខប្រឆាំងនៅអាមេរិកខ្ញុំបានផ្ញើឃ្លីបរបស់ខាន់សវណ្ណ
ទៅ website ស្ថានទូតអាមេរិករួចហើយនៅពេលដែលខាន់សវណ្ណបាននិយាយកាលពីប្រហែលខែមុនអំពីការចង់យកក្របបែកគីមីយកទៅបន្ទោសនៅឯស្ថានទូតអាមេរិកបាទឈ្មោះខាន់សវណ្ណគឺបើមានការអ្វីមានតែរត់ទៅស្រុកយួនបាទឬទៅចិនឬទៅរុស្ស៊ីបើមកប្រទេសថៃក៏មិនរួចខ្លួនដែរខ្ញុំគ្រាន់តែជម្រាបដូច្នេះថ្មីថ្មីនេះសូមបងប្អូនស្ដាប់ណាខ្ញុំនឹងនិយាយអំពីរឿងលោកប៉ុលសរឿនបន្តិចបាទព្រោះឥឡូវនេះលោកប៉ុលសរឿនបានធ្វើតាមហ៊ុនសែនហើយមួយរយៈនោះអ្នកដែលចុះហត្ថលេខាឲ្យយួនដើម្បីបើកប្រតិបត្តិការរកឆ្អឹងខ្មោចយួនដែលងាប់បាទកាលពីឆ្នាំ70ក្តី75ក្តីគឺលោកប៉ុលសរឿននេះឯងជាអ្នកចុះហត្ថលេខាជំនួសទាបាញ់បាទដូច្នេះលោកប៉ុលសរឿនខ្ញុំសូមជម្រាបជូនបងប្អូនថាឥឡូវនេះគាត់មានប្អូនថ្លៃគាត់បាទមានចំការកស៊ូនៅបបលិនអណ្ដូងរ៉ែទាំងគុណគីមគឺមានទាំងអស់ណាភ្នំទាំងឡាយដែលតាក់ទងនឹងការធ្វើពាណិជ្ជកម្មជាមួយចិនយួនសិតតែឧត្តមសេនីយ៍ទាំងនោះកាងបាទដូច្នេះឧត្តមសេនីយ៍ទាំងនោះមានអ្វីធ្វើក្រៅពីបំរើនយោបាយរបស់ហ៊ុនសែនតែប៉ុណ្ណោះបាទនិយាយអំរឺអំពីរឿងលោកប៉ុលសរឿនខ្ញុំបានធ្លាប់និយាយរួចហើយខ្ញុំមិនដែលស្គាល់ឈ្មោះប៉ុលសរឿនទេបាទនៅឆ្នាំប្រហែលជា90 91ខ្ញុំជួបប្អូនម្នាក់ខ្ញុំនិយាយម្ដងរឿងនេះបាទនៅ LA បាទបាននិយាយប្រាប់ខ្ញុំពីឈ្មោះប៉ុលសរឿនព្រោះប្អូននោះនៅឆ្នាំ75ជាអតីតយោធាបាទឬកម្មករមកធ្វើការនៅក្រុងភ្នំពេញគាត់បានប្រាប់ខ្ញុំថានៅពេលដែលសម្ដេចស៊ីនុបានយាងមកស្រុកខ្មែរនៅឆ្នាំ1975ខែធ្នូបាទអ្នកដែលរៀបចំយោធាខ្លះដែលមិនមែនជាព្រះសង្ឃដែលជាមិនមែនជាសិស្សនិស្សិតឲ្យស្លៀកពាក់ជាស្បង់ឲ្យនារីយុវនារីយុវជននៃកងទ័ពខ្មែរក្រហមចំនួននឹងស្លៀកពាក់សបាទពាក់អាវសសំពត់របៀបកូនសិស្សនឹងមានព្រះសង្ឃដើម្បីបន្លំភ្នែកគណៈកម្មការរបស់សម្ដេចស៊ីនុដែលយាងមកពីក្រុងប៉េកាំងគឺលោកប៉ុលសរឿននេះឯងដែលជាអ្នករៀបចំបាទបានន័យថាលោកប៉ុលសរឿនជាអតីតខ្មែរក្រហមមួយរូបមេបញ្ជាការខ្មែរក្រហមមួយរូបបើមិនមានខួរក្បាលជាយួនទេមិនអាចកាន់កងទ័ពរហូតដល់សពថ្ងៃហើយបំរើនយោបាយដែរណានយោបាយរបស់យួនដែរដូចបងប្អូនឃើញស្ដាប់សពថ្ងៃនេះអ្នកដែលចេញមុខប្តឹងលោកសំរងស៊ីគឺលោកប៉ុលសរឿនបាទដូច្នេះលោកប៉ុលសរឿនគឺជាអតីតមេខ្មែរក្រហមមួយរូបបាទដែលចាំសីលាក៏មិនតែមិនសីលាទេឥឡូវនេះណាមានបងប្អូននៅរដ្ឋតិចសាសបើកលូណាត់ជាច្រើនកន្លែងបាទហើយប្រហែលជាប្រពន្ធគាត់នៅអាមេរិកផងដូច្នេះច្បាប់ដែលតាក់ទងនឹងទឹកដីកាទាំងក្មួយហ៊ុនសែននាងម្នាក់ដែលកូនលោកស្អីឈ្មោះនឹមអតីតទូតណានិន្ទរាដែលកាលនោះបានដើរថតអំពីហូមលេសណាភាពទូរគតនៃជនជាតិអាមេរិកនៅទីក្រុង LA បាទនាងម្នាក់នោះក៏អត់ម្នាក់ហ្នឹងក៏រួចខ្លួនដែរព្រោះគេនិយាយថាគ្រួសារបាទណាធ្វើដំណើរធ្វើឲ្យខូចលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទាំងមន្ត្រីជាន់ខ្ពស់និងគ្រួសារដូច្នេះគ្រួសារមន្ត្រីក្នុងគណៈបកប្រជាជនទាំងឡាយបាទដែលបានមករស់នៅអាមេរិកទាំងក្មួយទាំងមករៀននឹងមានបញ្ហាបន្តិចម្ដង step by step បាទហើយបើមានអ្នកណាប្តឹងគឺសំណុំរឿងនោះ
កាន់តែឆាប់ដូច្នេះខ្ញុំសូមជម្រាបថាលោកហ៊ុនសែនបានយករឿងរបស់ខ្លួនបាទយកមកផ្ទាប់ជាមួយនឹងរឿងឧត្តមសេនីយ៍ទាំងឡាយដូច្នេះឧត្តមសេនីយ៍ភាកច្រើនមានគុណគីមប៉ុលសរឿនហ៊ីងមុនហៀងលក្ខណៈបាទសត្វតែអតីតជនពៀលបាទជាជនអវិជ្ជាចូលបំរើបដិវត្តចំនួននោះមិនមែនជាមនុស្សដែលមានជាសិស្សនិស្សិតទេបាទសត្វតែជាអតីតចៅដូចជាហ៊ីងសរិនជាដើមចៅលួចគោអតីតជនពៀលមានរឿងចំនួនសម្ដេចស៊ីនោះណាសម្រាប់គេប្លន់រត់ទៅធ្វើបដិវត្តចូលជាមួយយួនណាដូចជាគុណគីមប៉ុលសរឿនហ៊ីងមនហៀងជាដើមសូមបងប្អូនសិក្សាទៅអំពីប្រវត្តិនៃឥណ្ឌំសនីនៅក្នុងគណៈបកប្រជាជនខ្លះដែលជាអតីតពួកខ្មែរក្រហមអត់មានប្រវត្តិល្អទេបាទប៉ុន្តែហ៊ុនសែនបានបន្តយួនបានបន្តឲ្យខ្លាយជាឥណ្ឌំសនីហើយបានបើកភ្លើងខៀវឲ្យរកស៊ីគ្រប់យ៉ាងបាទលក់កັບព្រៃឈើលក់រ៉ែកាងគ្រប់យ៉ាងណាឥឡូវសូមបងប្អូនស្ដាប់អំពីមេធាវីរបស់កងខេមរៈភូមិន្ទដែលប្តឹងលោកសំរងស៊ីថ្មីថ្មីនេះបាទសូមស្ដាប់លោកវងភក្តីមេធាវីតំណាងឲ្យអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទបានគូបញ្ជាក់ថាពាក្យបណ្ដឹងរបស់អគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទមិនបានទាមទារសំណងអ្វីទេក្រៅតែពីទាមទារឲ្យតុលាការអនុវត្តច្បាប់ឲ្យបានខ្លាំងចំពោះការលើកឡើងរបស់លោកសំរងស៊ីការលើកឡើងរបស់លោកសំរងស៊ីដែលត្រូវបានលោកមេធាវីចាត់ទុកថាធ្វើឲ្យប៉ះពាល់ខ្លាំងដល់សន្តិសុខជាតិនោះព្រោះជាសម្ដីមានចរិតញុះញង់ដល់កងកម្លាំងប្រដាប់អាវុធមិនឲ្យស្ដាប់តាមបញ្ជារបស់ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនដូច្នេះតុលាការគួរតែចាត់ការលើរឿងនេះជាបន្ទាន់ព្រោះបានប៉ះពាល់ដល់សន្តិសុខនៃរដ្ឋមិនដឹងជាមេធាវីនឹងរៀនពីមហាវិទ្យាល័យណាដែរអាវងផ្អាភក្តីណាស្អីណាគីតិចជាដើមមិនដឹងជារៀននៅចេញវាមហាវិទ្យាល័យណានឹងគ្រូណាទេអត់មែនទេបាទគ្រូណាឬក៏នៅមហាវិទ្យាល័យច្បាប់ណាដែលឲ្យមនុស្សទាំងអស់នេះខ្លាចជាមេធាវីបាទបាទហើយនេះជារឿងមួយដែលខ្ញុំនិយាយចឹងការសងសឹកគ្នាគ្មានថ្ងៃបញ្ចប់ទេប៉ុន្តែខ្ញុំសូមជម្រាបជូនបងប្អូនថាអ្នកដែលដើរតាមហ៊ុនសែនតាំងប្រមាណថ្ងៃក្រោយបើមានបញ្ហាអីវាអាចរួចខ្លួនខ្លះតាមរយៈការសងជំងឺចិត្តការសុំទោសបាត់ណាប៉ុន្តែប្រយោជន៍ធំបំផុតនោះគឺប្រទេសជាតិខ្មែរបាទគេនឹងធ្វើជាដំណាក់កាលបាទក្រោយពីការបង្កក់ទ្រព្យសម្បត្តិការភ្ជួបទឹកតការចំពោះមន្ត្រីនៅក្នុងគណៈបកប្រជាជនដែលធ្វើឲ្យខូចដល់ដំណើរការប្រជាធិបតេយ្យណានៅទីបំផុតសម្ព័ន្ធមិត្តរបស់អាមេរិកកាំងទាំងអស់ជប៉ុនថៃម៉ាឡេបារាំងណាអាល្លឺម៉ង់អូស្ត្រាលីកាណាដាគេនឹងថាក់តាមអាមេរិកឯងបាទប្រព្រោះប្រទេសនីមួយៗមានសម្ព័ន្ធមិត្តដែលសពថ្ងៃនេះអាមេរិកកាំងចង់ឲ្យតំបន់អាស៊ានមួយក្លាយជាតំបន់សេដ្ឋកិច្ចដែលគោរពលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនឹងជាតំបន់សេរីបាទប៉ុន្តែវាទាស់ចិនវាទាស់យួនខ្មែរលាវណាវាប្រទៀងប្រទង់គ្នាបាទណាប្រទៀងប្រទង់គ្នាព្រោះចិនវាចង់បានតែសេដ្ឋកិច្ចខ្មែរទេឥឡូវនេះដូចខ្ញុំនិយាយយើងរៀបត្បាតពីពេញយួនវាបានសម្រេចផែនការ50ទៅ60%ហើយចំពោះផែនការបន្លាយពូជសាសន៍ខ្មែរលេបទឹកដីខ្មែរនិងបង្កាត់ពូជសាសន៍ដែលជាគ្រោះថ្នាក់មួយធំបំផុតក្នុងតែរយៈតែ5ឆ្នាំទៅមុខទៀត
បើបងប្អូនខ្មែរទាំងអស់នៅក្រុងភ្នំពេញទូទាំងប្រទេសទាំងមន្ត្រីនៅក្នុងគណៈបកប្រជាជនទាំងយោធាទាំងស៊ីវិលនៅតែសំងំខ្លាចហ៊ុនសែននៅតែសំងំយកសក់ដូចស្រមោចក្នុងពីងស្គរនោះវិនិច្ឆ័យកម្មមួយនឹងកើតមានឡើងហើយចុកចាប់ពេលចាស់ទៅឃើញកូនចៅរបស់ខ្លួនរស់នៅក្រោមអធិបតេយ្យយួនដោយបងប្អូនខ្មែរកម្ពុជាក្រោមដោយលាវពេលនោះទឹកភ្នែកអ្នកទាំងអស់គ្នាសូម្បីតែខ្លាចជាឈាមក៏មិនអាចជួយបានដែរណាដោយបងប្អូនឃើញស្រាប់ហើយនាយឥណ្ឌំស្នេហ៍ជាច្រើនដែលហ៊ុនសែនបន្តបាត់សុទ្ធតែជាជនអវិជ្ជាជាអ្នកលេងជាអតីតជនពាលជាពួកខ្មែរក្រហមដ៏ខូខើដូច្នេះហ៊ុនសែនបានបើកភ្លើងខៀវឲ្យប្រព្រឹត្តអំពើពុករលួយដូច្នេះម្នាក់មានចំការកៅស៊ូនៅអណ្ដូងរ៉ែធ្វើពាណិជ្ជកម្មកាងព្រៃឈើលក់ព្រៃឈើទៅយួនទៅចិនបាទហើយមានបុណ្យស័ក្តិនៅវីឡាមានលុយរាប់រយលានដុល្លារបាទហើយបានបណ្ដោះទៅឲ្យបងប្អូននៅអូស្ត្រាលីនៅអាមេរិកនៅបារាំងដែលស្មានតែគេមិនដឹងបាទព្រោះខ្ញុំសូមប្រាប់បងប្អូនថាកាលណានៅសហរដ្ឋអាមេរិកកាលណាច្បាប់គេបង្កើតហើយគេនឹងអនុវត្តទៅតាមទម្រង់ដែលគេនឹងធ្វើជាបណ្ដើបណ្ដើហើយមិនត្រឹមតែខាត់ហ៊ុនសែនគ្រួសារហ៊ុនសែនទេខាត់ដល់អ្នកដែលគ្រប់គ្រងគំនិតរបស់ហ៊ុនសែនបាទដូចបងប្អូនឃើញស្រាប់ហើយហ៊ុនសែនបាននិយាយព្រមមានបងប្អូនខ្មែរថាកុំអោយទៅអាមេរិកនេះជាអំពើឆ្កួតលីលាមែនទេបាទសូម្បីតែក្មេងអាយុ5ឆ្នាំក៏ហួសចិត្តដែរសូម្បីតែអាប៉ុលពតពួកខ្មែរក្រហមប៉ុលពតអៀងសេរីខៀវសំផនក៏មិនល្ងងដល់ម្លឹងដែរនេះហើយជាការធ្វើនយោបាយមួយណាទៅតាមគំនិតដកអាក្រក់ដែលជាចរិតអាក្រក់របស់ខ្លួនដែលធ្វើឲ្យខូចប្រយោជន៍ដល់មិនត្រឹមតែខ្លួនទេបាទទាំងគ្រួសារទាំងជាតិនិងមនុស្សដែលគ្រប់គ្រងបាទណាមនុស្សដែលគ្រប់គ្រងហ៊ុនសែនទាំងប្រមាណណានឹងត្រូវផ្ដល់ផលវិបាកឥឡូវអ្នកឯងមានសុខសន្តិភាពអ្នកឯងរស់នៅក្នុងវីឡាណាដល់ស្កឹមស្កៃមានលុយរាប់រយលាននៅពេលដែលប្រជាជនខ្មែរស្រែកយំស្រែកអង្វរណាឥឡូវមិនអីទេប៉ុន្តែបន្តិចទៀតបើប្រជាជនខ្មែរមិនអាចទ្រាំបានណាបើអ្នកស្នេហាជាតិខ្លះគេមើលឃើញអំពើអយុត្តិធម៌នោះគេនឹងធ្វើនៅអំពើមួយហើយពេលនោះហើយអ្នកឯងបាត់ដឹងថាអូចង់ទៅអាមេរិកចង់ទៅប្រទេសណាទៅអត់កើតមានទៅយួនហើយបងប្អូនមានចាប់អារម្មណ៍ទេថ្មីថ្មីនេះកម្មកររាប់ម៉ឺនអ្នកធ្វើបាតកម្មយើងអត់មានឃើញប៉ូលីសរបស់ឃួងស្រេងយើងអត់ឃើញប៉ូលីសរបស់អាស្អាសុកពេញវុតអត់ឃើញប៉ូលីសរបស់ឃ្លាំងហួតណាអត់ឃើញប៉ូលីសឬក៏ PM របស់ហ៊ុនសែនរបស់រដ្ឋស្រៀងជាដើមមកវាយណាឬក៏កងសន្តិសុខរបស់សាលាក្រុងមកវាយប្រជាពលរដ្ឋឬកម្មករទាំងនោះទេបងប្អូនសួរថាហេតុអ្វីទេបាទហើយហ៊ុនសែនបានប្រកាសថាទង្វើទាំងនេះគឺជាទង្វើពុំស្របច្បាប់បាទនេះជាយុទ្ធសាស្ត្រមួយដែលហ៊ុនសែនគេនឹងចេញមុខដោះស្រាយរឿងហ្នឹងហើយបាទគេឲ្យណាទោះបីកម្មករនោះធ្វើដោយគម្រោងរបស់គេក៏ដោយធ្វើដោយសុទ្ធចិត្តខ្លួនឯងក៏ដោយគេបណ្ដោយឲ្យបងប្អូនទាំងនោះធ្វើបន្តិចទៀតហ៊ុនសែននឹងចេញមកដោះស្រាយហ៎បងប្អូនមកដោះស្រាយអង្អែលដោយដើរអោបថើបកម្មកករស្រី
កម្មកកករណីនៅតាមរោងចក្រកន្លងមកស្អាតស្អាតនឹងមកអោកថើបនឹងសុំថតបន្តិចទៀតហ៊ុនសែនចេញមកដោះស្រាយហើយនេះជាល្បិចហ៊ុនសែនដែលធ្វើដដែលដដែលបាទបញ្ជាអាមីអធំឲ្យធ្វើហើយបានទៅសរុបសេចក្តីបាទបានទៅបបោះអង្អែលកម្មកកបន្តិចទៀតនឹងឮសម្ដេចដេចោណាឬនឹងភរិយារបស់គេនឹងមកដោះស្រាយបងប្អូនចាំមើលទៅពេលហ្នឹងកម្មកត្រីអក៏ប៉ុន្តែខ្ញុំជឿជាក់ថាកម្មកកម្មការនីខ្មែរសពថ្ងៃនេះមិនមែនល្ងងដោយហ៊ុនសែនគិតនោះទេអោបថើបហ៊ុនសែនថតជាមួយហ៊ុនសែនយកបិជេងយកសរងរបស់ហ៊ុនសែនប៉ុន្តែនៅចុងបញ្ចប់ណាការបោះឆ្នោតមួយបពាជននឹងចាញ់នេះឥឡូវនេះថ្មីថ្មីដូចបងប្អូនឃើញស្រាប់ហើយរឿងលោកសខេងដែលលោកសំនស៊ីបញ្ចេញនោះវាធ្វើឲ្យក្តៅដល់ហ៊ុនសែនបាទអញ្ចឹងហ៊ុនសែនយកកន្ទុយពាកនៃការដែលលោកសំនស៊ីបាននិយាយអំពីរឿងកងទ័ពអានេះគឺជាការឃោសនាមួយបាទព្រោះកងទ័ពជាតិមិនមែនកងទ័ពបុគ្គលហ៊ុនសែនទេដូច្នេះយើងទាំងអស់គ្នាក្នុងសង្គ្រាមយុទ្ធសាស្ត្រមានសិទ្ធិនិយាយកងទ័ពអគ្គបញ្ជាការកងខេមរភូមិន្ទទាំងអស់ត្រូវតែណាធ្វើអញ្ចេះតែទៅធ្វើអញ្ចោះនេះជាយុទ្ធសាស្ត្រនៃនយោបាយឃោសនាមួយមិនមែនជាការញុះញង់ណាមិនមែនជាការមួយដែលបង្កអសន្តិសុខជាតិទេឥឡូវបងប្អូនពិចារណាមើលហើយរឿងដែលគួរអស្ចារ្យនោះយើងថាហ៊ុនសែនសុំបីតាឌីប្លូមមិនបានជាប់ផងប៉ុន្តែមានអាមន្ត្រីខ្ញុំនិយាយដដែលដែរហើយអើហើយអើណាចាំផ្ទះដៃប៉ុន្តែមន្ត្រីអស់នោះមានការអីសុំទោសឲ្យអូសម្ដេចហ៊ុនសែនអាហ៊ុនសែនធ្វើអញ្ចឹងអាហ៊ុនសែនធ្វើអញ្ចឹងចាំមើលណាជាភាសាអភ័យសិផានអាឈៀងមុនបាទបើស្រុកមានអសន្តិសុខអីកើតមានឡើងពេលនោះមន្ត្រីនៅក្នុងគណៈបកប្រជាជនណាដែលយើងស្អប់នឹងនាំគ្នាចេញមកហើយណាអាហ៊ុនសែនចេះអាហ៊ុនសែនចុះហើយសុំទោសហើយបងប្អូនចាំជឿទៅណារដ្ឋមន្ត្រីទាំងអស់ហ្នឹងនៅពេលហ្នឹងគឺនាំគ្នាហែកឯងដូចចំនួនពលពតជាងបងប្អូនបងប្អូនមានចាំទេពលពតនៅពេលដែលពលពតមានអំណាចណាមហាលោតផ្លោះមហាអស្ចារ្យមានអីក្រោយមកអាអ្នកដែលហៃអើហៃអើមហាលោតផ្លោះមកអស់មហាអស្ចារ្យគឺក្បត់ពលពតមានអៀងសេរីអ៊ីឈៀនជាដើមបាទឃើញទេបងប្អូនឃើញទេសំទោបងប្អូនមានគេមិញខលរំខានបាទដូចបងប្អូនឃើញស្ដាប់ហើយបាទឃើញទេពលពតទៅទីបំផុតមនុស្សដែលហៃអើក្បែរពលពតខ្លាចមនុស្សក្បត់ទាំងអស់ដូចជាហ៊ុនសែនដែរបាទណាដោយសារការផ្សាយនេះរអាក់រអួលបាទខ្ញុំមានគេទូរស័ព្ទមកចូលទៅវាដាច់អស់ចឹងសូមអភ័យទោសបាទខ្ញុំសូមបញ្ចប់ត្រឹមនេះសិនហើយយើងនឹងនិយាយរឿងតទៅទៀតបាទសូមអរគុណសូមជម្រាបលាស្លឹងឈើជ្រុះទៅត្រូវកំដៅភ្លើងឆេះហោ
នំស្នែកាចហើយព្រៀនចំលើយចាំបោចរុញជាអនដាតភ្លើងស្រោញឆេះដើមទ្រុងផ្សាក្លោញដូចស្រមោចភ្លើងប្រឡៃដេញតាមឬរត់ចោលដូចស្រមោចសិនខ្សែឬយ៉ាងណាទុកកើតព្រោះស្រឡាញ់ទុកចាញ់ព្រោះស្នេហាទុំរត់កិច្ចផ្លូវណាអស់ស្ពានជ្រោយចង់បាខ្ញុំយកមរណាដេញស្រមោកុំរត់ចោលអីផ្លូវនេះប្អូនស្រីនាងរត់មិនផុតឡើយឈប់មួយកន្លែងមិនថ្នេកទៅអើយស្រឡាញ់នេះហើយធ្វើឲ្យអូនទុកវេទនីចូលពីនិតវាលោកគ្រីរលោកbutton